ឧបករណ៍មួយនេះអាចនឹងថ្មីប្លែកសម្រាប់បងៗមួយចំនួនក៏ប៉ុន្តែជួយទៅលើការសម្អាតត្រចៀកបបងបានច្រើនដោយសារតែបងប្រើត្បាល់ត្រចៀកធម្មតាបងអាចមើលឃើញទេថានៅក្នុងត្រចៀកបងមានអីគេខ្លះក៏ប៉ុន្តែបើបងប្រើជាមួយឧបករណ៍សម្អាតត្រចៀករបស់ខាងប្អូននេះគឺអាចមើលឃើញនៅក្នុងត្រចៀកថាមានកាកសំណល់ឬមួយក៏មានអីផ្សេងៗនៅក្នុងត្រចៀកបងបានដោយសារតែឧបករណ៍មួយនេះគឺដាក់មកជាមួយនឹងកាមេរ៉ានៅលើដងនឹងស្រាប់ពេលដែលបងដាក់ចូលទៅក្នុងត្រចៀកទៅគឺមើលឃើញក្នុងត្រចៀកបងហ្មងហើយទៅលើកម្រិតភាពគឺអាចបានដល់ទៅ18ដែលបងអាចមើលតាមរយៈទូរស័ព្ទដៃភ្លាមៗផ្ទាល់នឹងបានតែម្ដងហើយបើនិយាយពីទំហំ lens វិញគឺ3.2 mm ឯណោះហើយទៅលើថ្មបងសាកម្ដងគឺអាចប្រើបានរហូតដល់ទៅ90នាទីបើបងប្រើតិចជាងហ្នឹងគឺអាចប្រើកាន់ថ្ងៃអញ្ចឹងទៅហើយបើនិយាយអំពីតម្លៃវិញគឺត្រឹមតែ49ដុល្លារទេហើយសម្រាប់ឧបករណ៍នេះផងដែរមិនមែនបានតែត្បាល់មួយទេបងអាចយកទៅប្រើប្រាស់បានច្រើនតម្រូវការដោយសារនៅក្នុងហ្នឹងក៏គេដាក់ជាមួយនឹងក្បាលសម្រាប់សម្អាតត្រចៀកហ្នឹង3 4 5 6មុខមកផ្សេងៗគ្នាផងដែរអញ្ចឹងនៅពេលដែលបងទិញទៅគឺចំណេញខ្លាំងមែនតើបើបងបងចង់តាក់ទងជាមួយនឹងសម្អាតត្រចៀកអីខ្ញុំគិតថាឧបករណ៍មួយនេះគឺល្អសម្រាប់បងខ្លាំងមែនតើ។